បាទសួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះចង់មកប្រាប់ពុកម៉ែបងប្អូនអរគ្នាតាក់ទងពីការធ្វើគ្រឿងបាទសម្រាប់ការធ្វើគ្រឿងគឺខាងយើងទទួលធ្វើគ្រប់គ្រឿងអស់មិនថាជាសដៃសាច់កទេហើយមួយទៀតក៏សម្រាប់ពុកម៉ែបងប្អូនដែលគាត់មានជៀនសាច់កសាច់ដៃថាគាត់ពាក់យូរចាស់ចាស់អីចឹងណាហើយវាខូចត្បូងឬក៏ខូចគ្រាប់ពេជ្រគ្រាប់អីចឹងគឺខាងយើងទទួលធ្វើទាំងអស់ពុកម៉ែបងប្អូនអរគ្នាចឹងដូចជៀនមួយវងហ្នឹងចឹងគឺគាត់បានធ្លាក់គ្រាប់ពេជ្រមួយបាទហ្នឹងហើយអញ្ចឹងក៏គាត់តកតងខាងយើងគឺឲ្យយើងដាំគ្រាប់ពេជ្រឲ្យគាត់អីចឹងណាហ្នឹងហើយនេះគាត់បាក់កចាប់នេះដោយសារតែគាត់តាក់គាត់ថាគាត់តាក់មកគាត់ទាញមកមិនទៅមកអញ្ចឹងវាបាក់កចាប់ហើយក៏ធ្លាក់គ្រាប់ពេជ្រចេញមកគ្រាប់តែហ្នឹងហើយអញ្ចឹងក៏គាត់យកមកធ្វើខាងយើងដាំជាកញ្ចប់ថ្មីដាក់គ្រាប់ពេជ្រថ្មីអីចឹងណាបងប្អូនអញ្ចឹងបងប្អូនអាចតាក់ទងមកខ្ញុំបានសម្រាប់ការធ្វើគ្រឿងចាស់ក្រូមេចង់ឬក៏វាខូចអីចឹងបងប្អូនអស់គ្នាអាចយកមកឲ្យខ្ញុំលាងសម្អាតឬក៏ធ្វើក្រូមេដាំត្បូងដាំគ្រាប់ពេជ្រដាំអីគឺបានទាំងអស់ពុកម៉ែបងប្អូនអស់គ្នាហើយពុកម៉ែបងប្អូនអស់គ្នាដែលថាមានគ្រឿងចាស់ចាស់ចង់រំលាយធ្វើគ្រឿងថ្មីបន្ថែមសាច់ផ្លាទីនអាហ្នឹងក៏បានទាំងអស់បាទហ្នឹងហើយតទៅមួយការធ្វើគ្រឿងគឺខ្ញុំទទួលធ្វើគ្រប់គ្រឿងបាទហ្នឹងហើយអរគុណអញ្ចឹងគុំ ចង់ធ្វើគ្រឿងឬក៏អីអាចតាក់ទងខ្ញុំផ្ទាល់បានបាទណាអរគុណពុកម៉ែបងប្អូន គុំ ជម្រាបលា bye bye. Bye.